សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនសសើរមិនបានបុរសម្នាក់បានយកផេះមកឆ្នៃធ្វើជាប្រាសាទអង្គរវត្តពិតជាស្រស់ស្អាតខ្លាំងណាស់ពិតជាមានការភ្ញាក់ផ្អើលខ្លាំងដែលបុរសម្នាក់មានឈ្មោះថាព្រៃប្រានរស់នៅក្រុងសៀមរាបបានយកផេះមកឆ្នៃធ្វើជាប្រាសាទអង្គរវត្តពិតជាស្រស់ស្អាត បុរសម្នាក់នោះតែងតែឆ្លៀតពេលវេលាដែលសម្រាប់ពីការសិក្សាមកធ្វើប្រាសាទអង្គរវត្តដែលឆ្នៃដោយផេះមកតាំងនៅលើដីរួមទាំងមានដើមឈើតូចៗជាច្រើនពិតជាគួរឲ្យសរសើរណាស់នេះបានបញ្ជាក់ឲ្យឃើញថាកូនខ្មែរពិតជាមានសមត្ថភាពនិងភាពឆ្នៃប្រឌិតខ្ពស់ណាស់ដែលអាចបង្កើតនៅប្រាសាទអង្គរវត្តដ៏អស្ចារ្យនេះបានដែលជាកេរដំណែលដ៏ល្បីល្បាញរបស់កម្ពុជានិងពិភពលោកទាំងមូលចាកូនខ្មែររូបនេះគឺពិតជាមានសមត្ថភាពមែនទែនគ
Subscribe nâng rút cân đắng nâng bài tựa tuột bàn bồ rô mên thamay chia bàn tỏ tiệt. Xôm ọc cún, xôm cổ rụp liền.